កែហើយក៏សួស្តីពុកម៉ែបងប្អូនទាំងគ្នាវិញមកជួបគ្នាតាមសន្យាពុកម៉ែបងប្អូនបាទថ្ងៃនេះដែរគឺខ្ញុំមានវីដេអូមួយចង់ចែករំលែកជូនពុកម៉ែបងប្អូនទាំងគ្នាគឺតាក់ទងនឹងឆាតបងប្អូនបាទបងប្អូនណាខ្លះដែលជួបបញ្ហាឆាតឆាតជាប់សោបងប្អូនតែអ្នកខ្លះគឺគាត់អត់ទាន់ចេះដោះសោវិញទេបងប្អូនបាទហើយថ្ងៃនេះគឺខ្ញុំមានវីដេអូចង់ចែករំលែកខ្លះខ្លះវីដេអូនេះគឺមានតិចតួចដែរបងប្អូនងាយៗទេបងប្អូនគឺខ្លីៗហើយឆាប់យល់បងប្អូនជាដំបូងគឺបងប្អូនអាចចូលមកកន្លែងឆានបងប្អូនបាទហើយយើងរកឆានមកគឺយើងអាចចូលកន្លែងឆាននេះមកបន្តមកទៀតគឺយើងមើលកន្លែងលើបងប្អូនកន្លែងត្រេ3បងប្អូននេះកន្លែងនេះកន្លែងដៃខ្ញុំកន្លែងប្រូ3នេះយើងចូលកន្លែងនេះបន្តមកទៀតគឺយើងកន្លែងមើលខាងស្ដាំដៃបងប្អូនគឺកន្លែងកងចាក់បងប្អូនអាចចូលកន្លែងកងចាក់នេះបានបន្តមកទៀតបងប្អូនអាចអស់ទៅខោមអស់ទៅខោមបងប្អូនហ្នឹងកន្លែងរូបផ្ទះហ្នឹងបងប្អូនហ្នឹងកន្លែងរូបផ្ទះហ្នឹងគឺបងប្អូនឯងអាចចូលកន្លែងនឹងបានចិច្ចកន្លែងហ្នឹងមកហើយមកដល់ហ្នឹងគឺបងប្អូនឯងគ្របពីលើចោះខោមគឺជួរទី3បងប្អូនឆាប់យល់បាទឥឡូវខ្ញុំប្រាប់ថាជួរទី3អញ្ចឹងឆាប់យល់ជាងបងប្អូនឥឡូវបងប្អូនជួរទី3ខាងនេះមកកន្លែងនេះគឺយើងចេញកន្លែងលើបងប្អូនណាកន្លែងដៃខ្ញុំនៅឆ្អឹងហ្នឹងមកខាងនេះមកទៅមកយើងអស់ទៅខោមបងប្អូនឃើញហ្នឹងបើថាយើងឆាតយើងជាប់គឺវាអាចលោតដូចវីដេអូខ្ញុំខាងក្រោមអញ្ចឹងណាបងប្អូនដូចវីដេអូខ្ញុំកំពុងបង្ហាញអញ្ចឹងណាអានឹងគឺយើងគេបញ្ជាក់ថាឆាតយើងគឺជាប់សោះឥឡូវយើងដោះម្ដងមួយមកបងប្អូនហ្នឹងកន្លែងពណ៌ខំហ្នឹងគឺវាជាប់បងប្អូនឥឡូវបងប្អូនអាចដោះកន្លែងមួយមកយើងសកាត់កន្លែងហ្នឹងយើងសកាត់វាហើយយើងលុបវាកន្លែងនេះបងប្អូនហ្នឹងយើងចេញទៅប៉ុណ្ណឹងគឺវាអូខេបងប្អូនយើងលុបប៉ុណ្ណឹងគឺអូខេយើងច្រឡប់ទៅខុយវិញមកប៉ុណ្ណឹងគឺអូខេបងប្អូនបាទឥឡូវឆាតយើងគឺរីករាយហើយហើយវីដេអូខ្ញុំគឺថ្ងៃហ្នឹងគឺមានតែប៉ុណ្ណឹងទេហើយសង្ឃឹមថាបងប្អូននឹងចូលចិត្តមើលវីដេអូខ្ញុំហើយកុំភ្លេចជួយចែករំលែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលបន្តចេះដោះសោអញ្ចឹងបងប្អូនកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងហើយវីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងអរគុណជួបគ្នាវីដេអូក្រោយ